សម្រាប់ថ្ងៃនេះដែរគឺខ្ញុំបានទទួលការងារអូសថ្នេរពេញមួយដៃរូបខាងលើគឺរូបឆ្មាជប៉ុនហើយខាងក្រោមគឺដារ៉ូម៉ាការងារនេះដែរគឺជាការងារប្រភេទជប៉ុន style នេះជាសកម្មភាពដែលខ្ញុំបានគូបំពេញកន្លែងដែលបិទពុំខ្វះខាតរាំងដាច់ណាច់ណាបងប្អូនហើយក៏អរគុណមែនទែនសម្រាប់ទឹកចិត្តបងប្អូនប្រុសដែលខំមកពីចម្ងាយហើយការងារនេះដែរគឺខ្ញុំធ្វើអស់ពីសមត្ថភាពមិនថាបងប្អូនមកពីចម្ងាយមកពីចិត្តមកពីឆ្ងាយទេការងារឲ្យទៅដល់កន្លែងខ្ញុំគឺខ្ញុំព្យាយាមធ្វើយ៉ាងម៉េចឲ្យអស់ពីចិត្តហើយបើបងប្អូនចង់សាកដែលមានតម្លៃធូរថ្លៃសមរម្យនិងអាចទទួលយកបានអាចទាក់ទងមកខ្ញុំបានធានាតម្លៃជូនបងប្អូនធានាអត់ថ្លៃទេបងប្អូនការងារអូសថ្នេរពេញមួយដៃយើងក៏បានបញ្ចប់រួចរាល់ដែរបងប្អូនការងារនេះដែរគឺខ្ញុំធ្វើខ្ទង់រយៈពេល3ទៅ4ម៉ោងទាំង free hand ទាំង online អរគុណបងប្អូនសម្រាប់ទស្សនាវីដេអូមួយនេះពីខ្ញុំកុសលជូនពរសំណាងល្អជួបគ្នាក្នុងវីដេអូក្រោយ។